ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី19ខែតុលាឆ្នាំ2020បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាក្រសួងមិនមានករណីឆ្លងជំងឺ COVID-19 ថ្មីនោះទេហើយករណីព្យាបាលជាសះស្បើយក៏គ្មានដែរចាប់ពីថ្ងៃទី12ដល់ថ្ងៃទី19ខែតុលាឆ្នាំ2020រយៈពេល8ថ្ងៃជាប់គ្នាហើយដែលក្រសួងសុខាភិបាលប្រកាសថាគ្មានរកឃើញករណីឆ្លងជំងឺ COVID-19 ថ្មីនៅកម្ពុជាសូមជម្រាបថាគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី19ខែតុលាឆ្នាំ2020កម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន283អ្នកដែលក្នុងនោះព្យាបាលជាសះស្បើយចំនួន280អ្នកនិងកំពុងសម្រាកនៅមន្ទីរពេទ្យ3អ្នក